អាវុធហត្ថចាប់រថយន្ត2គ្រឿងដែលដឹកឈើប្រណិតចេញពីស្រុកសៀមប៉ាងក្រុងលោតឆាត់ឡុងទៅលក់នៅឯប្រទេសវៀតណាមកម្លាំងកងរាជអាវុធហត្ថក្រុងស្ទឹងត្រែងកាលពីថ្ងៃទី4សីហាម្សិលមិញបានឃាត់ចាប់រថយន្តប្រភេទសាំយ៉ុងចំនួន2គ្រឿងនៅតាមបណ្ដោយផ្លូវជាតិលេខ7ត្រង់ចំណុចសង្កាត់សាមគ្គីក្រុងស្ទឹងត្រែងគ្រាដែលរថយន្តទាំងនោះកំពុងដឹកឈើប្រណិតដែលគេដឹងថាចេញពីស្រុកសៀមប៉ាងក្រុងយកទៅលក់ឲ្យឈ្មួញនៅវៀតណាមដែលរងចាំទទួលទិញនៅឯទីរួមខេត្តស្ទឹងត្រែងសមត្ថកិច្ចបានឯកថាម្ចាស់រថយន្តទាំងពីរគ្រឿងនោះឈ្មោះហេងមានទីលំនៅភូមិកាចាញ់គោកឃុំស្រែសម្បូរស្រុកសៀមប៉ាងតាមសេចក្តីរាយការណ៍ថាឈ្មោះហេងនេះគឺជាអ្នកស៊ីឈ្នួលដឹកឈើប្រណិតជាយូរមកហើយចេញពីស្រុកសៀមប៉ាងមកទម្លាក់នៅទីរួមខេត្តស្ទឹងត្រែងនិងមានអ្នកដឹកបន្តទៅកាន់ប្រទេសវៀតណាមតាមច្រកដាក្នុងស្រុកមេមត់ខេត្តត្បូងឃ្មុំក្រោយការឆៃឆេរឈើទាំងនោះត្រូវបានគេរកឃើញមានចំនួន60សន្លឹកជាប្រភេទឈើធ្នង់ជនសង្ស័យទាំងពីរនាក់ដែលសមត្ថកិច្ចឃាត់ខ្លួនបានអំឡុងប្រតិបត្តិការនោះត្រូវបានដោះលែងបន្ទាប់ពីធ្វើកំណត់ហេតុរួចចំណុចវត្ថុតាងមានរថយន្តនិងឈើត្រូវបានសមត្ថកិច្ចយកទៅរក្សាទុកនៅខណ្ឌរដ្ឋបាលព្រៃឈើដើម្បីរងចាំចាត់ចែងបន្តតាមច្បាប់ស្ដីអំពីព្រៃឈើ